សម្រាប់បងបងណាដែលថាម៉ូតូនេះអត់មានទីផ្សារហើយអត់មានអ្នកទិញចូលហើយប្រើអត់ល្អទេបងណាចាកុំជឿពីសម្ដីគេបងបើសិនជាប្រើអត់ល្អមិនមែនលក់ដាច់ទេមាន100គ្រឿង200គ្រឿងក៏គេទិញអស់អស់ដែរម៉ូតូនេះធន់ហើយមានការធានាជូនចេញពីក្រុមហ៊ុនច្បាស់លាស់ហើយធានាជូនច្រើនទៀតបងបងធានាលើបាត់បង់មួយឆ្នាំគ្រឿងបន្លាស់2ឆ្នាំមានអ៊ីនស៊ូរ៉ែនជូនបងបងធានាលើជួយជីវិតបងបងទៀតចាហើយមានគ្រប់ពណ៌បងខ្មៅសក្រហមហើយនឹងពណ៌បៃតងក៏មានដែរជាប្រភេទម៉ូតូដែលលក់ដាច់ជាប្រភេទម៉ូតូដែលធន់ម៉ូតូពេញនិយមសំបីតែភ្លើងគេពីរគ្រាប់ខាងមុខនេះហ៎បងក៏ភ្លឺចាចពេញផ្លូវដូចភ្លើងឡានអញ្ចឹងហ៎បងចាហើយកុងទ័រគេខាងមុខនេះអាចជាប់ជាមួយទូរស័ព្ទដៃបានអាចស្ដាប់ចម្រៀងឬមួយអាចមើលផ្លូវមើល map បានទៀតបងមានកុងទ័រអីឲ្យមួយសេតមួយឈុតពេលដែលបងទិញទៅនៅក្នុងខែ12នេះបានធុងបានកញ្ចាក់បានសាំងបានប្រេងបាន5ដបហើយនឹងបានវិយាបានអីមួយសេតទៀតបងមុននេះចាបងបងណាដែលគាត់ចង់ក្រុមត្រូផលិតផលខ្មែរអាចមកសាកប្រើបានកុំស្ដាប់ពេលសដីគេបងទិញសាកប្រើសិនទៅល្អមិនល្អបងមើលខ្លួនឯងទៅព្រោះអីយើងលក់ចាញ់ចូលរាល់ថ្ងៃយងភ្ញៀវមកសួររកបងបងខ្លះក៏អត់ទាន់ជឿទុកចិត្តអីចឹងចាគឺខ្ញុំទៅនីជូនម៉ូតូនេះបងធន់សាហាវជីចុះភ្នំឡើងខេត្តអីក៏បានដែរបងណាបាយមើលតកង់គេបងគេដាក់កង់តាន់ណាគេដាក់កង់តាន់ភ្លើងពីរគ្រាប់ហើយភ្លើងសញ្ញោអីគឺនៅខាងលើនេះបងមុនគឺចាសម្រាប់បងបងណាដែលគាត់ចង់បានអាចតំណតំណងខាង page ខាងលយលយឬមួយតាម Telegram ឬមួយតាមលេខទូរស័ព្ទខាងក្រោមបានបង